ប្រិមិត្តចិត្តឯមេត្រីលបីខ្លាំងភូមិក្រឹសមានឈ្មោះចម្លែករដ្ឋមន្ត្រីក្រសួងពលរដ្ឋមានចម្ងល់ក៏ចោទសួរថាចារឿងរ៉ាវភូមិក្រឹសនេះពិតជាធ្វើឲ្យមហាជនហួសចិត្តហើយក៏ឆ្ងល់ថាហេតុអីកូននឹកឃើញដាក់ឈ្មោះបែបនេះចង់ដឹងថាពលរដ្ឋនេះបែបណាឲ្យឡើយយើងតាមដានទាំងអស់គ្នាប្រិមិត្តមួយចំនួនច្បាស់ជេះបានជ្រាបរួចមកហើយថាភូមិក្រឹសមួយនៅខេត្តតាកែវមានឈ្មោះថា មីចោចងរៃបងបាស់ភូមិចកតៅ២មានភាពល្បៃល្បែងខ្លាំងនៅក្នុងបណ្ដាញសង្គមតិកតងពលតែដោយហេតុថាមិនសមរម្យនោះត្រូវបាននគរបាលអបរំដល់ម្ចាស់ផ្ទះអយដកស្លាកនោះចេញកាលពីរោសីលថ្ងៃទី24ខែមេសាឆ្នាំ2021ដោយយោងតាមទំព័រ Facebook អត្តិការដ្ឋាណនគរបាលក្រុងដូនកែវបានបញ្ជាក់ថា គំឡាំងពោះនគរបាលរដ្ឋបាលរកាសហការជាមួយអាជ្ញាធរភូមិសង្កាត់រកាក្នុងបានចុះទៅដល់មូលដ្ឋានមួយកន្លែងស្ថិតក្នុងភូមិចកសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតាកែវដើម្បីធ្វើការណែនាំអបរំដល់មជ្ឈះផ្ទះឲ្យដកស្លាក់នៅរបងទ្វារមុខផ្ទះរបស់ខ្លួនចាញ់ហើយដោយសារតែមានក្លឹមផ្សាមិនសមរម្យជាមួយគ្នានេះដែរសមាជិកក៏បានណែនាំទៅដល់មជ្ឈះផ្ទះខាងលើគុំឲ្យដកស្លាក់ នៅរបងទ្វារផ្ទះដោយមានក្លឹមផ្សាស់មិនសមរម្យដោយជាឈ្មោះភូមិគ្រឹះមីចៅចងរាយបោកបាស់ភូមិចោតៅ២ទៀនដោយស្លាកឈ្មោះនេះមានភាពល្បីល្បាញខ្លាំងណាស់នៅលើបណ្ដាញសង្គម TikTok រហូតដល់ Facebook ដោយគេគ្រាន់តែឃើញឈ្មោះតបសំឡ ույ ងมันបានតែម្ដងភូមិគ្រឹះមួយនេះម្ចាស់របស់វាតើបតែហៅជាងឲ្យមកកែដំឡើងឈ្មោះដែលសរសេរពាក្យខុសភូមិគ្រឹះ មកជាភូមិគ្រឹះมันតនបានមួយថ្ងៃស្រួលប៊ូលផងក៏ត្រូវបានសមត្ថកិច្ចចុះណែនាំឲ្យដកចេញបាត់ទៅហើយដោយសារតែការប្រើប្រាស់ពាក្យមិនសមរម្យនេះឯងដោយលែងឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងពលរដ្ឋដោយឃើញថាភូមិគ្រឹះនេះមានភាពចម្លែកខ្លាំងហើយត្រូវអាជ្ញាធរចុះណែនាំឲ្យដកស្លាកចេញនោះឯកឧត្តមក៏លើកជាចម្ងល់នៅគណៈនៃ Facebook របស់ខ្លួនថាផ្លាយ តើជាសិតគាត់ឬទេចំងល់ខ្លួនខ្ញុំទេតាមរយៈចំងល់របស់ឯកឧត្តមមានអ្នកលេខមណ្ដាយសង្គម Facebook មួយចំនួនបានមានការលើកឡើងរឿងចម្លែកផ្សេងទៀតរបស់គ្រូសាស្ត្រនេះមកបញ្ជាក់បន្ថែមថាគាត់នៅចិត្តផ្ទះខ្ញុំតើគាត់ចូលចិត្តធ្វើអ្វីផ្ល្លាយផ្លែងប៉ាគាត់ ឈ្មោះសំណាងឆ្កែគាត់ក៏ឈ្មោះសំណាងដែរប្រហែលជាមិនចាស់ផ្ទះមិនចង់ឲ្យមានអ្នកដើកាត់មុខផ្ទះឬមុខលេងហេតុនេះដាក់អញ្ចឹងទៅជុំនោះរូបទិញមកដាញ់ឧបទ្រពចងរៃតែក្រោយពីដាក់បើជាមានអ្នកមុខលេងច្រើនក៏ក៏គាត់ដាក់យូរឆ្នាំហើយគាត់ឧស្សាហ៍បង្ខោះក្នុងទីតុងឲ្យឃើញដែរគាត់លបីយូរហើយ អ៊ំមានចាំរឿងប្រពន្ធឲ្យប្តីលុតចង្គង់ដើម្បីបានផឹកជាមួយមិត្តភ័ក្តិដែរឬទេនេះហើយផ្ទះប្តីប្រពន្ធនោះវាជាសិទ្ធិរបស់ម្ចាស់ផ្ទះម្ចាស់ផ្ទះនេះប្រហែលជាមានហុងសុយល្អនឹងឈ្មោះបែបនេះហើយឬគាត់ដាក់ការពេលខ្មោចបិសាចជំនឿរៀបត្បាន់ដោយដាក់ទិញមុខនៅមុខផ្ទះចាស្លាកភូមិក្រឹសមីចៅចងរៃបងបាស់ភូមិចောက်តទៅពី ដែលពិតជាល្បីខ្លាំងមែនតើនៅក្នុងបណ្ដាញសង្គមມັນដឹងថាក៏ដាក់នេះក្នុងន័យបែបណាឡើយហើយក៏មនឹកស្មានថាមានអ្នកដាក់ឈ្មោះបែបនេះនៅជាប់ប្រព័ន្ធផ្ទះដែរដែលជារឿងហួសចិត្តផងគួរឲ្យចង់សើចផងឃើញបែបនេះអាយដាមខៀវកញ្ញរិទ្ធក៏បានលើកជាចំងល់ចោទសួរថាប្លែកតើជាសិតគាត់ឬទេចំងល់ខ្ញុំខ្លួនឯង ជាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេកតងនៅពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា